បងប្អូននៅថ្ងៃ8មីនានេះជារៀងរហូតតទៅបាទជាយោស្ត្រីខ្មែរជាយោស្ត្រីពិភពលោកយើងខ្ញុំជាថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិយើងសូមសម្ដែងការគាំទ្រពេញទំហឹងចំពោះស្ត្រីខ្មែរចំពោះប្រជាពលរដ្ឋទូទៅដែលកំពុងតែជួបជុំគ្នាដើម្បីអបអរសាទរទីលាអន្តរជាតិស្ត្រីជាពិសេសមានកម្មករជាច្រើនជាស្ត្រីហៅថាកម្មការិនីកម្មការិនីកំពុងតែទាមទារតម្លៃប្រាក់ខែឲ្យបាន$160ក្នុងមួយខែហើយទាមទារឲ្យដោះលែងកម្មករនិងមេសហជីព21នាក់ដែលត្រូវជាប់ឃុំឃាំងនៅឡើយយើងគាំទ្រពេញទំហឹងលើចំណុចទាមទារទាំងពីរនេះចឹងអរគុណបងប្អូនសូមបងប្អូនជឿជាក់ចាស់ប្រជារាស្ត្រខ្មែររួបរวมគ្នាជាភ្នំមួយដើម្បីទាមទារលទ្ធិប្រជាធិបតេយ្យឲ្យចូលទៅបានជ័យយោប្រជារាស្ត្រខ្មែរដល់ក្លាហានដល់ហើយ